ដែលមានក្រងកាន់តែល្អដោយស្អីគឺតកៅមួយកសល្អិតវាហ៊ាននៅ ហ្នឹងហើយស្អីបងប្អូនបាទឥឡូវមកលេងផ្ទះបងប្អូនខ្ញុំហ្នឹងហើយគេនាំមកមើលដំណាំកសិផលដែលគេដាំកើតអញ្ចឹងណាឥឡូវចាំមើលមិនមកសួរនាំគាត់តិចមើលគាត់ដាំអីបានខ្លះកើតខ្លះយ៉ាយ៉ាយ៉ាមកដល់បងប្អូនបាទមើលអូនលើថានាំបងមកមើលហ្នឹងមកមើលអីគេនៅ អូ ផ្ទះនេះ មើលមាន អូមានណា បាទមាននេះអឺខ្ញុំដាំដូចជាចន្លោះខែ6ខែ7 អូ បាទឆ្នាំមុនណា អឺ ដល់មកដល់ឥឡូវហ្នឹងគឺវាជិតមួយឆ្នាំហើយប្រហែលជា11 12ខែ ហ្នឹងហើយហ្នឹងហើយ បាទអញ្ចឹងអានេះខ្ញុំខ្ញុំខ្ញុំកាប់ចោលទៅថាអីវា ហ្នឹងហើយហ្នឹង វា វា ដូចថាអីវាវាខ្ពស់ពេក ល្អពេកហ៎ បាទវាល្អពេកហើយពេលវាលូត អូ វាលូតអីពេលខ្ញុំកាប់ចោលទៅអញ្ចឹងបានខ្ញុំចង់វារីក អូហ្នឹងហើយហ្នឹងហើយ ធំដូចថាវាលូតទៅទៅទៅលើ ធំមកបងប្អូនហ្នឹងនេះដាំបានប៉ុន្មានឆ្នាំមានហ្នឹងដាំបានប៉ុន្មានឆ្នាំហើយ ប្រហែលជាខ្ទង់10ខែទៅ11ខែ ជុំ បាទ លឿនម៉េះធំលឿនណាស់ណា ជីអាចគោ អូនេះជីបងប្អូននេះជីអាចគោ ធម្មជាតិអត់មានជីជីប្រើជីមីអីទេ ហ្នឹងហើយហ្នឹងហើយ ហើយ អឺបានបានផ្លែខ្លះហើយមានហ្នឹងហើយ វារៀបនឹងទៅចេញ អូ វាចេញខ្លួនឯង ហ្នឹងហើយហ្នឹង បាទ ហើយ រៀបនឹងចេញខ្លួនឯងតែតែវាលាស់ត្រួយមកគឺចេញគឺវានឹងចេញផ្លែមក ហ្នឹង អាហ្នឹងតែកណ្ដាលវាលាស់ត្រួយហើយវាចេញផ្កាចេញផ្លែ ហ្នឹងហើយហ្នឹង ហ្នឹងវាចាប់ដើមដល់ដៅវា ក៏ទៅលឿនណាមាននេះលឿនមែនតែនហ្មងមក ខ្ញុំអត់កាត់ចេញទេ អូនេះយើងទុកទាំងអញ្ចឹងហ្មងណា អញ្ចឹងណាហើយនេះវាត្រូវចោលដល់ពេលអញ្ចឹងវាទុកអត់គ្នា អឺហ្នឹងហើយវាល្អខ្លាំងពេក អញ្ចឹងណា បងប្អូនអើយ ហើយនៅលើដើមមានស្វកក្រងមានអី អូ តែកៅកាន់តែល្អទៀត បាទបាទបាទ មានដែលមានក្រងកាន់តែល្អដោយស្អីគឺតកៅមួយកសល្អិតវាអត់ហ៊ាននៅ ហ្នឹងហើយហ្នឹងហើយអូនហ្នឹង មក ហើយ ស៊ីស្លឹកមួយក៏កាមួយក៏អីណាអញ្ចឹងខ្ញុំគិតថាខ្ញុំរីកមិនអោយនៅពេលដែលមានសត្វក្រងអីមកធ្វើប្រពកកុំយកកុំអីចឹងណា ហ្នឹងហើយហ្នឹងហើយល្អមែនតើ ឈើវាកាន់តែល្អ ហឹម ព្រោះសត្វហ្នឹងគឺវាស៊ីសត្វល្អិតក៏ដូចជាតកៅដូចជាអីមិនអោយវាប៉ះពាល់ដំណាំរបស់យើងទេ ហ្នឹងហើយល្អមែនតើអូនល្អមែនតើ ហើយមួយដើមនេះគឺល្អជាងដើមមុនទៀត អឺ នេះដោយសារវាមានក្រងមានអីអានេះដូចថាអីស្បៃនេះជាប់ចាប់ពីមុនបានកាត់ចេញ បងប្អូនរបស់ខ្ញុំអឺវឌ្ឍនាគឺគាត់ខ្លាំងមែនតើពាក់ព័ន្ធនឹងបច្ចេកទេសកសិកម្មគឺគាត់បានសិក្សាច្បាស់មែនតើ ដាក់តែអាចគោទេ បាទ មានដាក់បាញ់ថ្នាំបាញ់អីទេ ហ្នឹងហើយហ្នឹងហើយគាត់សិក្សាច្បាស់មែនគាត់អាចដាំកើតនេះអញ្ចឹងអានេះគឺជាការចែករំលែកមួយក្នុងការបង្ហាញបងប្អូនយើងអាចសិក្សាតាមបាទព្រោះអីមាននេះវាមានអាយុកាល 10ខែ វាប៉ុណ្ណេះមានន័យថាយើងថែបន្តិចទៅទៀតទៅគឺល្អហើយជីយើងមានអីពិបាកបងប្អូនអាចគោអីហ្នឹងអញ្ចឹងយើងដាក់ទៅហើយនោះអាដើមនោះឡើងប៉ុណ្ណាណីអញ្ចឹងមានន័យថាឆ្នាំក្រោយវាអាចបានខ្លះហើយ អត់ទេ ហើយឆ្នាំហ្នឹងក៏វាផ្លែដែរមិនថាវាអត់តាន់ពេញ ត្រៀមចេញ ហ្នឹងហើយហ្នឹងហើយ នេះវាលាស់ត្រួយត្រៀមចេញ ហឹម បាទតែលាស់ត្រួយមកវាចាប់ដើមចេញផ្កា ត្រូវហើយត្រូវហើយ ចេញផ្កាមកគឺយើងគ្រាន់តែយកស្នាញ់មកស្រូបឲ្យ បាទបាទបាទ មុខតែមុខអីហ្នឹងណាយើងមកចុច ហ្នឹងហើយហ្នឹងហើយដល់ពេលយើងវាអាចខូចមានយើង លាក់ខូច បាទ អានឹងសត្វល្អិត ប៉ុន្តែនេះដូចទុំផ្លែដែរណា អឺ ផ្លែហើយ អត់តន់ផ្លែទេអត់តន់ផ្លែវាទឹកតែត្រៀម ហ្នឹង ការចេញអញ្ចឹងណា ហ្នឹងហើយអត់អីទេបងប្អូនអញ្ចឹងគាត់ចែកម្លែកប៉ុណ្ណឹងហើយសូមអរគុណអូនខ្លាំងមែនតើបាទដែលបានចែកម្លែកពីបទពិសោធន៍នៃការដាំមៀនអញ្ចឹងវីដេអូនេះយើងបិទបញ្ចប់ត្រឹមប៉ុណ្ណេះអរគុណបាយ បាទជំរាបលា